ចាបងប្អូនអតិថិជនមួយចំនួនក៏តែងតែសួរតម្លៃហើយក៏ធ្វើការប្រៀបធៀបតម្លៃជាមួយនឹងកន្លែងគេផ្សេងចាខ្ញុំទទួលស្គាល់ថាតម្លៃគឺពិតជាសំខាន់តែអ្វីដែលសំខាន់ជាងតម្លៃទៅទៀតនោះគឺគុណភាពនៃផលិតផលបងប្អូនអានេះជារបស់ដែលយើងញ៉ាំចូលខ្លួនអញ្ចឹងមុននឹងបងប្អូនសម្រេចចិត្តទិញនៅកន្លែងណាមួយសូមបងប្អូនពិនិត្យពីសង្វាក់ផលិតកម្មរបស់គេពិនិត្យពីស្តង់ដារអនាម័យរបស់គេផលិតពីការចុះបញ្ជីរបស់គេតើការមានការចុះបញ្ជីត្រឹមត្រូវដែរឬទេហើយមានចូលឡាបូពិនិត្យគុណភាពនៃផលិតផលនឹងដែរឬទេអញ្ចឹងមុននឹងធ្វើការប្រៀបធៀបតម្លៃសូមប្រៀបធៀបទៅលើគុណភាពនៃផលិតផលជាមុនសិនរាល់វត្ថុធាតុដើមដែលយើងយកមកផលិតគឺធានាថាជាកសិផលដែលដាំដុះដោយប្រជាជនខ្មែរនៅលើទឹកដីខ្មែរហើយគ្មានសារជាតិគីមីយ៉ាងពិតប្រាកដហើយអ្វីដែលធ្វើឲ្យផលិតផលខ្មែរ Healthy Herb មានគុណភាពខ្ពស់នោះគឺដោយសារតែយើងមិនមែនត្រឹមតែកិនហើយយកមកច្រកចូលកំប៉ុងឲ្យភ្ញៀវតែម្ដងទេអត់ទេគឺថាបន្ទាប់ពីកិនហើយគឺយើងយកមករែងរែងហ្នឹងគឺថារែងហើយរែងទៀតរែងហើយរែងទៀតរែងយកតែសាច់ម្សៅដែលម៉ត់ល្អយកមកដាក់លក់ទេចាហើយអាចុងក្រោយកន្ទក់ដែលយើងនៅសល់ហ្នឹងអាចុងកន្ទុយដែលនៅសល់ហ្នឹងគឺយើងបោះចោលតែម្ដងគឺបានន័យថាអតិថិជនដែលទិញផលិតផលរបស់ខ្មែរ Healthy Herb ទៅគឺទទួលបាននៅសាច់សុទ្ធហើយសាច់ម្សៅម៉ត់ល្អដោយសារតែដំណើរការផលិតហ្នឹងគឺម៉ត់ចត់អញ្ចឹងហើយធ្វើឲ្យផលិតផលហ្នឹងរៀងមានតម្លៃថ្លៃបន្តិចមែនប៉ុន្តែគឺអ្នកប្រើប្រាស់ធានាបាននូវសុវត្ថិភាពខ្ពស់និងប្រសិទ្ធភាពពិតប្រាកដសុខភាពបងប្អូនពិតជាមានតម្លៃណាស់កុំឲ្យខូចសុខភាពដោយសារតែការសន្សំសំចៃខុសខ្ទង់ជ្រើសរើសផលិតផលគុណភាពជ្រើសរើសខ្មែរ Healthy Herb។